ក្នុងរយៈពេលដប់ខែមកនេះអគ្គនាយកដ្ឋានពន្ធដារប្រមូលចំនួនចូលជាតិបាន11,021ដុល្លារមកភី1,000លានរៀលឬស្មើនឹង ក្នុងចំណោមចំណូលពន្ធដារទាំងជាង 3,433 ដុល្លារហើយក្នុងនោះការចុះបញ្ជីតាមធនាគារ CreditX មានចំនួន 10,245 ដុល្លារគួររំលឹកថាកាលពីឆ្នាំ 2022 អគ្គនាយកដ្ឋានពន្ធដារប្រមូលចំនួនចូលជាតិបានចំនួន 3,455 ដុល្លារចំណូលដែលប្រមូលបានសម្រាប់នេះគឺលើសពី